បងប្អូនបងប្អូនអ្នកគ្រប់គ្រងជាទីគោរពរាប់អានលទ្ធផលបណ្ដោះអាសន្នសម្រាប់ការប្រកួតនៅក្នុងវគ្គទី1នេះក្លឹបបាល់ទាត់ Nagabel FC 1 Tiffy Ami FC 0បានយកឈ្នះក្លឹបបាល់ទាត់ Tiffy Ami FC ដែលលទ្ធផល 2-1